អត់ទៀតអត់ទៀតអត់ទៀតអោលាបលាបដៃលាបដៃស្អាតណោះមកដាក់ដៃទៀតអោលាបទៀតលាបដៃអេលាបដល់មុខចឹងអត់ទៀតណាស់ដែរមកអោលាបដៃលាបដៃមកលាបឲ្យប៉ាម្ដងអ่ะលាបទៀតលាបអ្ហ្នឹង